គណៈបកប្រជាជនកម្ពុជាមានឈ្មោះដើមថាបកប្រជាជនបដិវត្តន៍ខ្មែរត្រូវបានបង្កើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951ដែលមានប្រភពចេញពីចលនាតស៊ូដ៏ខ្លាំងក្លារបស់ប្រជាជនកម្ពុជាប្រឆាំងពួកអាណានិគមនិយមឈ្លានពានដើម្បីឯករាជ្យជាតិចាប់តាំងពីថ្ងៃបដិសន្ធិរហូតមកដល់បច្ចុប្បន្នគណៈបកប្រជាជនកម្ពុជាបានរក្សាខ្ជាប់ឥតប្រែប្រួលនៅសារជាតិរបស់ខ្លួនគឺជាតំណាងដ៏បរិសុទ្ធនៃផលប្រយោជន៍ដ៏ឧត្តុង្គឧត្តមរបស់ប្រជាជនតស៊ូពុះពារឆ្លងកាត់រាល់ឧបសគ្គសពបែបយ៉ាងហ៊ានធ្វើពលិកម្មមិនរុញរានៅគ្រប់ដំណាក់កាលនៃប្រវត្តិសាស្ត្រដើម្បីឯករាជ្យអធិបតេយ្យបរណភាពទឹកដីសន្តិភាពសេរីភាពអព្យាក្រឹតប្រជាធិបតេយ្យវឌ្ឍនភាពនិងសុភមង្គលរបស់មាតុភូមិនិងប្រជាជាតិខ្មែរក្នុងពេលប្រទេសជាតិត្រូវធ្លាក់ទៅក្នុងគ្រោះមហន្តរាយប្រល័យពូជសាសន៍ដែលរបបកម្ពុជាប្រជាធិបតេយ្យរបស់ពួកប៉ុលពតបានបង្កឡើងចាប់ពីថ្ងៃទី17ខែមេសាឆ្នាំ1975គណបកប្រជាជនកម្ពុជាគឺជាកម្លាំងនយោបាយឈានមុខតែមួយគត់ដែលបានក្រោកឈរតស៊ូបង្កើតឡើងរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជានាថ្ងៃទី2ខែធ្នូឆ្នាំ1978ដើម្បីប្រមូលកម្លាំងប្រជាជាតិទាំងមូលប្រយុទ្ធដួលរំលំរបបដ៏យងខ្នងនេះដោយមានការជួយឧបត្ថម្ភគាំទ្រដ៏ស្មោះសរពីសំណាក់កងទ័ពស្ម័គ្រចិត្តវៀតណាមនិងពីកម្លាំងស្នេហាសន្តិភាពយុទ្ធធរទាំងឡាយនៅលើសកលលោករហូតទទួលបានមហាជ័យជំនះជាប្រវត្តិសាស្ត្រនាថ្ងៃ7ខែមករាឆ្នាំ1979ហើយនាំប្រទេសជាតិឈានចូលសក្ការៈថ្មីប្រកបដោយពន្លឺនិងក្តីសង្ឃឹមដែលប្រជាជនបានក្លាយជាម្ចាស់លើជោគវាសនារបស់ខ្លួនយ៉ាងពិតប្រាកដក្រោយថ្ងៃជ័យជំនះ7មករាសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលជារដ្ឋរបស់ប្រជាជនត្រូវបានបង្កើតឡើងក្រមប្រឹក្សាប្រជាជនបដិវត្តន៍កម្ពុជាដែលជាតំណាងស្របច្បាប់តែមួយគត់របស់ប្រជាជនកម្ពុជាបានដឹកនាំស្ដារប្រទេសជាតិឡើងវិញពីចំណុចសូន្យប្រឹងប្រែងជំនះនៅផលវិបាកដ៏ធ្ងន់ធ្ងរទាំងឡាយដែលរបបប្រល័យពូជសាសន៍ប៉ុលពតបានបន្សល់ទុកក្នុងស្ថានភាពមានតែបាតដៃទទេនិងស្ថិតក្នុងកលតិសៈមានសន្តិភាពផងនិងសង្គ្រាមផងព្រោះត្រូវបន្តប្រយុទ្ធទប់ស្កាត់មិនឲ្យរបបប្រល័យពូជសាសន៍អាចវិលត្រឡប់មកវិញបានសរុបមករយៈពេល34ឆ្នាំកន្លងមកនេះគណបកបានសម្រេចសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រយ៉ាងច្រើនជូនជាតិនិងប្រជាជនគឺកដំណាក់កាលពីឆ្នាំ1979ដល់ឆ្នាំ1993 1បានវាយរំលំរបបប្រល័យពូជសាសន៍ប៉ុលពតទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនាថ្ងៃ7មករាឆ្នាំ1979ដែលបានសង្គ្រោះជាតិឲ្យរស់ឡើងវិញទាន់ពេលវេលា2បាននាំមកជូនប្រជាជនវិញនៅសិទ្ធសេរីភាពលទ្ធិប្រជាធិបតេយ្យកិត្តិយសនិងសេចក្តីថ្លៃថ្នូរដែលត្រូវបាត់បង់ទាំងស្រុងក្នុងរបបប៉ុលពត3បានស្ដារនិងកសាងសេដ្ឋកិច្ចសង្គមឡើងវិញចាប់ពីលេខ0ធ្វើឲ្យគ្រប់វិស័យបានរស់ឡើងវិញជីវភាពប្រជាជនត្រូវបានស្ដារឲ្យមានស្ថិរភាពជាជំហានជំហានហើយបង្កបាននៅបុព្វបទនិងលក្ខណៈសម្បត្តិជាមូលដ្ឋានបំផុតសម្រាប់ការបន្តស្ដារកសាងនិងអភិវឌ្ឍប្រទេសរហូតមកដល់បច្ចុប្បន្ន4បានធ្វើជាកម្លាំងស្នូលក្នុងដំណើរការស្វែងរកសន្តិភាពនិងការបង្រួបបង្រួមជាតិរហូតសម្រេចបានកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្ដីពីដំណោះស្រាយនយោបាយបញ្ហាកម្ពុជានាថ្ងៃទី23ខែតុលាឆ្នាំ1991នឹងជាកម្លាំងបង្អែកដែលមិនអាចខ្វះបានក្នុងការអនុវត្តកិច្ចព្រមព្រៀងនេះព្រមទាំងការបង្កើតរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាទី2ខដំណាក់កាលពីឆ្នាំ1993ដល់ឆ្នាំ2013
មួយគណៈបកប្រជាជនកម្ពុជាបានការពារយ៉ាងគត់មុតនៅរាល់សមិទ្ធផលនៃសង្គមជាតិការពាររដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាទប់ស្កាត់ការប៉ុនប៉ងវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍ថែរក្សាស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងនិរន្តរភាពនៃគ្រប់ស្ថាប័នរដ្ឋ2គណបកប្រជាជនកម្ពុជាបានការពារកម្មសិទ្ធិស្របច្បាប់របស់ប្រជាជនការពារអាជីពរបស់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធនិងការពាររាល់កិច្ចសន្យាវិនិយោគទុនពីសម័យរដ្ឋកម្ពុជា3គណបកប្រជាជនកម្ពុជាបានការពារពង្រឹងនិងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាឲ្យរីកចម្រើនឥតឈប់ឈរលើកកម្ពស់ការគោរពសិទ្ធិមនុស្សសមភាព Gender សម្រាប់បានការបោះឆ្នោតជាបន្តបន្ទាប់ប្រកបដោយលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ការពារលទ្ធផលនៃការបោះឆ្នោតរក្សាស្ថិរភាពនៃរាជបល្ល័ង្កនិងសម្រាប់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដែលបានធានាឲ្យប្រទេសជាតិមានស្ថិរភាពនិងបន្តឈានទៅមុខយ៉ាងត្រឹមត្រូវតាមគន្លងនៃលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋ4គណបកប្រជាជនកម្ពុជាបានធ្វើឲ្យទឹកដីទាំងមូលទទួលបានសន្តិភាពពេញលេញនឹងការបង្រួបបង្រួមជាតិចាប់ពីចុងឆ្នាំ1998មកតាមរយៈនយោបាយឈ្នះឈ្នះដែលបានធ្វើឲ្យអង្គការចាត់តាំងនៃរបបប៉ុលពតត្រូវរលាយទាំងស្រុងទាំងខាងនយោបាយនិងយោធាបញ្ចប់ទាំងស្រុងនៅសង្គ្រាមដ៏រ៉ាំរ៉ៃហើយបានធ្វើសមាហរណកម្មប្រជាជនកម្ពុជាដែលបែកបាក់ព្រាត់ប្រាសក្នុងសង្គ្រាមឲ្យបានវិលត្រឡប់មករួមរស់ក្នុងសង្គមជាតិវិញប្រកបដោយភាពសុខដុមរមនាមានស្ថិរភាពនិងការអភិវឌ្ឍ5គណបកប្រជាជនកម្ពុជាបានអនុវត្តដោយជោគជ័យនៅកំណែតម្រង់រដ្ឋដ៏ស៊ីជម្រៅនិងទូលំទូលាយដែលរួមមានកំណែតម្រង់រដ្ឋបាលសាធារណៈការប្រឆាំងអំពើពុករលួយកំណែតម្រង់កងកម្លាំងប្រដាប់អាវុធកំណែតម្រង់ច្បាប់និងប្រព័ន្ធយុត្តិធម៌កំណែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈកំណែតម្រង់វិមជ្ឈការនិងវិសហមជ្ឈការកំណែតម្រង់ជលផលដីធ្លីការគ្រប់គ្រងព្រៃឈើធនធានធម្មជាតិនិងបរិស្ថានប្រកបដោយនិរន្តរភាពប្រាំមួយគណៈបកប្រជាជនកម្ពុជាបានស្ដារនិងអភិវឌ្ឍសេដ្ឋកិច្ចឲ្យរីកចម្រើនប្រកបដោយចីរភាពសម្រាប់បានកំណើនខ្ពស់ជាបន្តបន្ទាប់ជំនះបានឆាប់រហ័សនៅឥទ្ធិពលនៃវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអន្តរជាតិមកលើសេដ្ឋកិច្ចជាតិទាក់ទាញបានអ្នកវិនិយោគឲ្យមកបង្កើតរោងចក្រសហគ្រាសធនាគារមជ្ឈមណ្ឌលពាណិជ្ជកម្មកសិដ្ឋានសំណង់ធំធំសេវាកម្មទេសចរបង្កើតការងារមុខរបរនិងចំណូលជូនប្រជាជនកម្ពុជាត្រូវបានវាយតម្លៃថាជាប្រទេសទី15លើពិភពលោកដែលសម្រេចបានកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងរយៈពេល10ឆ្នាំចុងក្រោយជាប្រទេសទី5ក្នុងចំណោមប្រទេសកំពុងអភិវឌ្ឍដែលអាចនឹងសម្រេចបាននូវគោលដៅអភិវឌ្ឍសហសវ័តនិងឋិតក្នុងចំណាត់ថ្នាក់ទី1នៅអាស៊ីប៉ាស៊ីហ្វិកដែលបានសម្រេចវឌ្ឍនភាពល្អប្រសើរក្នុងការកែលម្អសូចនាករផ្នែកសង្គមគិច្ច7គណបកប្រជាជនកម្ពុជាបានធ្វើអន្តរាគមន៍ជួយដោះស្រាយទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពក្នុងការជួយសង្គ្រោះប្រជាជនដែលទទួលរងគ្រោះដោយទឹកជំនន់គ្រោះរាំងស្ងួតខ្យល់ព្យុះនិងគ្រោះមហន្តរាយផ្សេងៗទៀតរក្សាបានប្រក្រតីភាពនៃការរស់នៅរបស់ប្រជាជនរងគ្រោះនិងដំណើរការអភិវឌ្ឍ8គណបកប្រជាជនកម្ពុជាបានកសាងខឿនការពារជាតិរបស់ប្រជាជនយ៉ាងរឹងមាំការពារបានគត់មុតនៅអធិបតេយ្យបូរណភាពទឹកដីនិងកេរមរតកវប្បធម៌ជាតិរបស់កម្ពុជាដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសវៀតណាមនិងប្រទេសឡាវដោយជោគជ័យសម្រាប់ការបោះបង្គោលខណ្ឌសីមាព្រំដែនគោកជាមួយប្រទេសទាំងពីរបានជិតរួចរាល់
ហើយបាននឹងកំពុងកសាងខ្សែបន្ទាត់ព្រំដែនជាមួយប្រទេសជិតខាងប្រកបដោយសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍ9គណៈបកប្រជាជនកម្ពុជាបានសម្រេចជោគជ័យក្នុងការធ្វើសមាហរណកម្មព្រះរាជាណាចក្រកម្ពុជាជាមួយសហគមន៍អន្តរជាតិទាំងក្នុងក្របខ័ណ្ឌអនុតំបន់តំបន់និងក្របខ័ណ្ឌអន្តរជាតិមានទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អជាមួយគ្រប់ប្រទេសដែលបាននាំមកនូវការគាំទ្រនិងជំនួយឧបត្ថម្ភយ៉ាងច្រើនសម្រាប់ការអភិវឌ្ឍប្រទេសជាតិក្នុងឋានៈជាប្រធានអាស៊ានកម្ពុជាបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ានខែមេសានិងខែវិច្ឆិកាឆ្នាំ2012កិច្ចប្រជុំកំពូលអាស៊ីបូព៌ាកិច្ចសន្ទនាអាស៊ានជាសកលដែលជាលើកទី1ក្នុងប្រវត្តិអាស៊ាននិងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីអាស៊ានពាក់ព័ន្ធផ្សេងទៀតព្រមទាំងកិច្ចប្រជុំសំខាន់សំខាន់ជាច្រើនទាំងក្នុងក្របខ័ណ្ឌតំបន់និងអន្តរជាតិប្រកបដោយជោគជ័យជាមួយគ្នានេះកម្ពុជាបានចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកនិងអង្គការអន្តរជាតិផ្សេងៗទៀតនិងបានចូលរួមយ៉ាងសកម្មក្នុងការបំពេញបេសកកម្មថែរក្សាសន្តិភាពនៅប្រទេសមួយចំនួនក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិបានធ្វើឲ្យសម្រេចការចុះបញ្ជីប្រាសាទអង្គរវត្តប្រាសាទព្រះវិហារនិងសម្បត្តិវប្បធម៌អរូបីនៃមនុស្សជាតិមួយចំនួនទៀតក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនឹងត្រូវបានជ្រើសរើសឲ្យធ្វើជាម្ចាស់ផ្ទះទទួលរៀបចំកិច្ចប្រជុំគណៈកម្មាធិការបេតិកភណ្ឌពិភពលោកនៅឆ្នាំ2013ជាឆ្នាំដែលកម្ពុជាធ្វើជាប្រធាននៃគណៈកម្មាធិការនេះឆ្លងតាមបណ្ដាសមិទ្ធផលជាប្រវត្តិសាស្ត្រដ៏ថ្លៃថ្លាបំផុតដូចបានបង្ហាញខាងលើនេះបានឆ្លុះបញ្ចាំងឲ្យឃើញច្បាស់នៅភាពត្រឹមត្រូវទាំងខាងនយោបាយនិងការអនុវត្តរបស់គណបកប្រជាជនកម្ពុជាក្នុងការដឹកនាំប្រទេសនៅគ្រប់ដំណាក់កាលសរុបមករយៈពេល34ឆ្នាំនៃដំណើរជាតិកម្ពុជាបានបញ្ជាក់ច្បាស់ហើយនូវភាពជាម្ចាស់សមត្ថភាពនិងសក្តានុពលរបស់ប្រជាជាតិយើងនៅក្នុងការកសាងប្រវត្តិសាស្ត្ររបស់ខ្លួនប្រកបដោយមោទនភាពដែលបានប្រែក្លាយទឹកដីកម្ពុជាពីទឹកដីមរណៈនៅក្រោមរបបប្រល័យពូជសាសន៍មកជាទឹកដីអភិវឌ្ឍដ៏រស់រវើកជាមួយនឹងស្នាមញញឹមនិងក្តីសង្ឃឹមរបស់ប្រជាជនបច្ចុប្បន្នប្រជាជនកម្ពុជាកំពុងរស់នៅយ៉ាងសុខដុមរមនាហើយរួបរួមសាមគ្គីគ្នាជាធ្លុងមួយខិតខំបញ្ចេញអស់កម្លាំងកាយកម្លាំងចិត្តដើម្បីកសាងអភិវឌ្ឍមាតុភូមិអភិវឌ្ឍមូលដ្ឋានភូមិឃុំសង្កាត់និងលើកស្ទួយជីវភាពរស់នៅឲ្យកាន់តែប្រសើរឡើងឈានឆ្ពោះទៅរកអនាគតមួយដ៏រុងរឿងដែលគ្មានការកើតឡើងជាថ្មីទៀតនៅគ្រោះមហន្តរាយដូចពីអតីតកាលបើស្រឡាញ់បើអាណិតបើពេញចិត្តបើជឿទុកចិត្តសម្ដេចហ៊ុនសែនសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបទេវតាបាច់ផ្កាជាសញ្ញាសម្គាល់មានលំដាប់លេខរៀងទី4នៅលើសន្លឹកឆ្នោត